កំពូលខ្សែប្រយុទ្ធរបស់បាសេឡូណាកាឡាកូលីអូណែលមេសស៊ីបានឈ្នះពានរង្វាន់បាលូនដ័រឆ្នាំ2019កាលពីយប់មិញដែលនេះជាការឈ្នះពានលើកទី6ហើយសម្រាប់ខ្សែប្រយុទ្ធអសង់ទីនម្នាក់នេះក្រោយខកខានអស់រយៈពេល4ឆ្នាំដែលការឈ្នះចុងក្រោយរបស់គេនៅឆ្នាំ2015មេសស៊ីបានឈ្នះពានរង្វាន់មួយនេះសារជាថ្មីបន្ទាប់ពីអាចរកគ្រាប់បាល់បានសរុបចំនួន54គ្រាប់ទាំងឲ្យក្លឹបនិងក្រុមជម្រើសជាតិក្នុងរដូវកាល2018និង2019ព្រមទាំងបានជួយឲ្យក្លឹបអ្នកមានបុណ្យបាសេឡូណាឈ្នះពានលីគកំពូលអេស្ប៉ាញឡាលីហ្គាផងដែរសម្រាប់បេក្ខភាព2រូបផ្សេងទៀតដែលត្រូវនឹងប្រជែងជាមួយមេសស៊ីរួមមានខ្សែការពាររបស់លីវើពូលកីឡាករវើជែលវ៉ាន់ដែកឈរនៅចំណាត់ថ្នាក់លេខ2ចំណែកឯម្ចាស់ពានបាលូនដ័រ5សម័យកាលកីឡាករគ្រីស្ទីណូរ៉ូណាល់ដូឈរនៅចំណាត់ថ្នាក់លេខ3ចំណាត់ថ្នាក់ដែលបានមកពីការបោះឆ្នោតសម្រាប់បេក្ខភាពពានរង្វាន់បាលូនដ័រពីលេខ1ដល់លេខ10មានដូចតទៅលេខ1លីវើណែលមេសស៊ីលេខ2វើជែលវ៉ាន់ដែកលេខ3គ្រីស្ទីណូរ៉ូណាល់ដូលេខ4សាឌីអូម៉ាណេលេខ5មូហាម៉េតសាឡាហ៍លេខ6គីលៀនអេមបាប៉េលេខ7អ្នកចាំទីអាលីសិនលេខ8រ៉ូបឺតលេវែនដូស្គីលេខ9បឺណាន់ដូស៊ីលីវ៉ានិងលេខ10រីយ៉ាតម៉ារ៉េស